គុណភាពគឺជាកត្តាដែលសំខាន់បំផុតដោយសារតែគុណភាពហើយដែលធ្វើឲ្យប្រជាពលរដ្ឋយើងទាំងអស់មិនថាជាសិស្សឬក៏ជាមនុស្សទូទៅនៅក្នុងសង្គមយើងយល់ឃើញថាអ្វីទៅពិតជាសំខាន់ហើយអ្វីទៅដែលអាចដែលខ្មែរអាចធ្វើបានមែនអញ្ចឹងទៅក៏យើងយល់ឃើញថាគុណភាពពិតជាសំខាន់មែនចំពោះមនុស្សទាំងឡាយនៅក្នុងសង្គមយើងចាចំពោះខ្ញុំគឺខ្ញុំគាំទ្រទៅលើប្រធានបទគឺខ្ញុំគិតថាក្នុងការធ្វើ business អីក៏ដោយគុណភាពគឺជាកត្តាចម្បងមែនតើក្នុងការឲ្យអាចឲ្យ business នឹងដំណើរការក៏ដូចជាមានការគាំទ្រឲ្យនៅបានយូរអង្វែងទៀតខ្ញុំគិតថាផលិតផលក្នុងស្រុកមានដែរក៏ប៉ុន្តែតើតំណងរឿងគុណភាពមួយគឺជាចំណុចមួយដែលខ្វះខាតហើយក៏តែអភិវឌ្ឍបន្ថែមដើម្បីឲ្យប្រជាជនយើងព្រោះឯណាគេក៏ចង់គាំទ្រផលិតផលក្នុងស្រុករបស់ខ្លួនឯងដែរប៉ុន្តែគុណភាពនេះដែរក៏ជាកត្តាមួយដែលធ្វើឲ្យប្រជាជនគាត់អត់ហ៊ានក្នុងការប្រើប្រាស់ហើយនឹង support ទី1គឺការប៉ះពាល់ទៅដល់សុខភាពរបស់យើងគឺថាការប្រើប្រាស់ទៅហើយអាចមាន side effect អីខ្លះទៅលើមនុស្សដែលបានប្រើប្រាស់ហ្នឹងហើយទី2គឺថាផលិតផលហ្នឹងមានជាតិអីដែលអាចណាប៉ះពាល់ដល់សុខភាពឬក៏ដែលថាប៉ះពាល់ដល់អារម្មណ៍សតិយើងថាប្រើទៅល្អឬក៏អត់ល្អហើយអារម្មណ៍សតិហ្នឹងក៏អាចបែងចែកទៅថាមានការមានអារម្មណ៍មួយដែលថាផលិតផលក្នុងស្រុកអាចល្អឬក៏អត់ល្អដល់ចឹងទៅក៏មានដកជាប់នៅស្នាមអារម្មណ៍មួយដែលថាផលិតផលក្នុងស្រុកល្អមែនឬក៏អត់ល្អមែនតាមទៅអ្វីដែលយើងបានទទួលបានក្រោយពេលប្រើប្រាស់របស់ដែលមានការប៉ះពាល់ទៅនៅពេលដែលយើងនិយាយដល់គុណភាពយើងប្រកាសជាមនុស្សទូទៅគឺគាត់ focus លើគុណភាពនៃផលិតផលសេវាកម្មអីក៏ប៉ុន្តែការពីនឹងទៀតដូចដែលបងបាននិយាយចឹងវាមានទាំងគុណភាពនៃការធ្វើទីផ្សាររបស់យើងដើម្បីឲ្យមានអ្នកស្គាល់ល្អអត់ហើយគុណភាពផ្សេងផ្សេងទៀត operation អីផ្សេងផ្សេងទៀតដែលវាជាអត្តពលខ្លាំងមែនទែនទៅលើការធ្វើ business មួយ